បាទសូមគោរពជម្រាបសួរចំពោះប្រិមត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាញសង្គម YouTube ទាំងអស់ជាទីគោរពរាប់អានបាទបាទថ្ងៃនេះដែរខ្ញុំបានលើកយកនៅអត្ថបទព័ត៌មានមួយបាទដែលមានចំណងជើងថាណប់បាយរិទ្ធរន្ធត់ចិត្តប្រុសឃើញក្មេងស្រីម្នាក់សុំអ្នកគ្រូយកប្អូនតូចមករៀនជាមួយទើបលោកនិយាយពាក្យប៉ុន្មានម៉ាត់នេះចេញមកថាចុចចុចបាទបាទតាលោកណប់បាយរិទ្ធបាទនិយាយពាក្យអ្វីខ្លះបាទចំពោះរឿងរ៉ាវមួយនេះបាទបាទដើម្បីឲ្យជ្រាបច្បាស់បាទសូមប្រិមត្តពុកម៉ែបងប្អូនលោកជាលោកតាទាំងអស់បាទតាមដានស្ដាប់ជាមួយខ្ញុំបាទដូចតទៅបាទបាទកាលពីម្សិលមិញនេះបាទគឺវេលាម៉ោងប្រហែលជាជាង1រសៀលបាទថ្ងៃទី5ខែធ្នូឆ្នាំ2018បាទគេឃើញក្នុង Facebook របស់អ្នកគ្រូម្នាក់បានបង្ហោះសារនិងរូបភាពប៉ុន្មានសន្លឹកដោយគ្រាន់តែឃើញភ្លាមបាទធ្វើឲ្យអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook នាំគ្នាចែករំលែកតគ្នាជាង 20,000 អ្នកទៅហើយបាទមកទល់ពេលហ្នឹងបាទគឺពេលនេះព្រោះតែរឿងមួយនេះពិតជាចាក់ដោតអារម្មណ៍ខ្លាំងណាស់បាទអ្នកគ្រូម្នាក់នេះមានឈ្មោះថាពៅថាវីអង្គបាទក៏បានសរសេររៀបរាប់អំពីសិស្សម្នាក់នេះថារំជួលចិត្តខ្លាំងណាស់បាទពេលស្ដាប់លើសម្ដីសិស្សនិយាយបាទអ្នកគ្រូសុំទោសខ្ញុំសុំយកប្អូនមករៀនជាមួយដែរបាទគ្មានអ្នកមើលវាទេម៉ែខ្ញុំទៅស៊ីឈ្នួលគេបាទនៅឆ្ងាយពុកខ្ញុំទៅធ្វើការពេលយប់បាទម៉ោង8កន្លះគាត់មកយកប្អូនពីខ្ញុំវិញហើយប្អូនខ្ញុំអាយុ5ខែបាទបាទដោយសារតែទទួលដំណឹងមួយនេះបាទបានធ្វើឲ្យតារាចម្រៀងដ៏ល្បីមួយរូបប្រចាំផលិតកម្មរស្មីហងមាសគឺលោកណប់បាយរិទ្ធបាទមានអារម្មណ៍ក្តុកក្តួលជាខ្លាំងបាទដោយលោកអត់ទ្រាំមិនបានក៏បង្ហោះបាទនៅសារចេញពីចិត្តរបស់លោកថារំជួលចិត្តណាស់បាទជីវិតគឺបែបហ្នឹងតស៊ូព្យាយាមបាទជូនពរឲ្យក្មួយមានអនាគតល្អទៅថ្ងៃខាងមុខបាទបាទគឺក្មេងស្រីម្នាក់នេះបាទគឺគួរឲ្យអាណិតមែនតែនបាទកំសត់ហើយបាទបាទខ្ញុំបាទក៏សូមបាទអំពាវនាវដល់បាទសប្បុរសជនទាំងអស់បាទអស់លោកលោកស្រីបាទលោកអុកញ៉ាបាទដែលមានចិត្តសប្បុរសធម៌ចង់ជួយបាទដល់ក្មេងស្រីកំសត់ដែលគួរឲ្យអាណិតម្នាក់នេះបាទសូមមេត្តាជួយបាទឧបត្ថម្ភគ្នាផងទៅបាទបាទអរគុណចំពោះការតាមដានស្ដាប់របស់ប្រិមត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់បាទហើយក៏សូមមេត្តាជួយ like share បាទនិង subscribe ម្នាក់មួយម្នាក់មួយផងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីនិងចំណេះដឹងថ្មីថ្មីជាបន្តបន្ទាប់ជារៀងរាល់ថ្ងៃផងដែរបាទសូមអរគុណសូមជម្រាបលា